Reap នៅកណ្ដាលក្រុង Siem Reap ហើយមានអ្នកបាញ់ទឹកមានអ្នកអីអ្នកថតថាថតអាកំពុងអឺស្ទះហើយតន្ត្រីខនសឺតគេមានទីទីមួយពីរបីកន្លែងបាទឲ្យបងប្អូនទៅមើលអាកន្លែងគេសាចុះទឹកបាទនេះគេអមទូកបាទនេះក៏អមទូកបងប្អូនណាគេអមទូកបាទត្រង់ណានេះបាទអូដល់កបបកកន្លែង